សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនទាំងអស់គ្នាទីមេត្រីនៅក្នុងវីដេអូនេះដែរខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជានៅលើទឹកដីនៃខេត្តសៀមរាបបាទគឺខ្ញុំដកស្រង់ចេញពីបណ្ដាញសង្គម Facebook ទេរូបភាពនេះបាទគឺបងប្អូនឃើញស្រស់ស្អាតមែនទែនតែនៅរសៀលថ្ងៃទី29បាទខែមីនាឆ្នាំ2023នេះគឺនៅប្រទេសកម្ពុជារងគ្រោះដោយខ្យល់កន្ត្រាក់នៅក្នុងខេត្តសៀមរាបធ្វើឲ្យកន្លែងនេះបងប្អូនឃើញស្អាតមែនទេបាទឥឡូវនេះយើងក៏មើលបាទរូបភាពជាបន្តបាទគឺត្រូវរៀបស្មើតែម្ដងបងប្អូនដោយសារខ្យល់កន្ត្រាក់ធ្វើឲ្យនៅទស្សនវិជ្ជានៅកន្លែងទីតាំងហ្នឹងគឺរៀបស្មើខ្យល់កន្ត្រាក់គឺដួលរលំទាំងអស់តែម្ដងបងប្អូនហើយវីដេអូនេះគឺខ្ញុំដកស្រង់រូបភាពចេញពីបណ្ដាញសង្គម Facebook ដើម្បីចែករំលែកបងប្អូនយើងបានឃើញបាទជាពិសេសគឺបងប្អូនដែលរស់នៅឯទីសមុទ្រដែលចង់ឃើញនៅខេត្តសៀមរាបបាទដែលថានៅល្ងាចនេះគឺនៅថ្ងៃទី30ទី29ខែមីនាឆ្នាំ2023នេះត្រូវបានខ្យល់កន្ត្រាក់បានបោកបក់មកបាទគឺដួលរលំនៅផ្លាកប៉ាណូជាច្រើននិងតង់បាទនឹងតង់លក់ឲ្យវ៉ាន់លក់ឲ្យជាច្រើនបងប្អូនឃើញទេខ្ញុំគ្រាន់តែបង្ហាញត្រួសត្រាយឲ្យបងប្អូនទាំងអស់គ្នាបានដឹងទេដោយសារខ្ញុំឆែកតាមបណ្ដាញសង្គម Facebook ទៅឃើញមានផុសជាហូរហែបាទអញ្ចឹងខ្ញុំក៏យករូបភាពពីបណ្ដាញសង្គម Facebook នេះឲ្យបងប្អូនបានឃើញពីទស្សនវិជ្ជានៅខេត្តសៀមរាបបាទបងប្អូនឃើញទេបាទទាំងប៉ាណូដែលដាក់ទៅទឹកផ្លូវទាំងអីហ្នឹងត្រូវបានដួលរលំនេះមានតង់មានអីកន្លែងលក់ឲ្យវ៉ាន់លក់អីចឹងបងប្អូនដែលគេត្រៀមនឹងលេងបាទក្នុងថ្ងៃចូលឆ្នាំប្រពៃណីជាតិខ្មែរយើងខាងមុខហ្នឹងតែនៅរសៀលថ្ងៃទី29ខែមីនាឆ្នាំ2023នេះត្រូវបានភ្លៀងធ្លាក់មេដំបងបាទជាមេដំបងដែលធ្វើឲ្យមានការដូចជាមានខ្យល់មានផ្គររន្ទះផងបងប្អូនចំណែកឯខ្ញុំនៅខាងខេត្តបន្ទាយមានជ័យនេះក៏ដូចគ្នាបងប្អូនមានភ្លៀងមកខ្លាំងមែនទែនហើយក៏មានផ្គររន្ទះតែអត់សូវមានខ្យល់ទេបងប្អូនបើយើងនៅខាងខេត្តសៀមរាបនោះបងប្អូនឃើញនេះកន្លែងដែលធ្លាប់តែស្រស់ស្អាតឥឡូវនេះគឺធ្លាក់ដួលរលំរៀបស្មើតែម្ដងហើយមានអគ្គិសនីបងប្អូនអញ្ចឹងបើយើងធ្វើដំណើរទៅអាចមានគ្រោះថ្នាក់ដែរបាទមានភ្លើងឆក់ភ្លើងអីអញ្ចឹងបងប្អូនបាទឥឡូវខ្ញុំបង្ហាញរូបភាពត្រួសត្រាយបងប្អូនឃើញបាទព្រោះខ្ញុំអាចបានទៅផ្ទាល់ដោយសារគេផុសតាមបណ្ដាញសង្គម Facebook ច្រើនទៅខ្ញុំអូសឃើញទៅខ្ញុំក៏ឃើញថាចង់ចែករំលែកវីដេអូរូបភាពនេះចែកជូនបងប្អូនទាំងអស់គ្នាដែលរស់នៅឯនេះសមុទ្របានឃើញអំពីទស្សនវិជ្ជានៅខេត្តសៀមរាបនៅថ្ងៃទី29ខែមីនាឆ្នាំ2023នេះគឺមានភ្លៀងធ្លាក់មួយមេយ៉ាងធំតែម្ដងហើយមានខ្យល់កន្ត្រាក់បាទធ្វើឲ្យទស្សនវិជ្ជានៅក្នុងខេត្តសៀមរាបស្ទើរតែទាំងមូលតែម្ដងបាទគឺឃើញបងប្អូនឃើញទេបាក់ដួលរលំនៅផ្ទាំងប៉ាណូនិងតង់ដែលគេរៀបចំនឹងទទួលទេវតាឆ្នាំថ្មីនៅថ្ងៃខាងមុខហ្នឹងឥឡូវនេះត្រូវបានរៀបចំហើយរៀបចំសារថ្មីម្ដងទៀតបងប្អូនបាទអញ្ចឹងបងប្អូនដែលចង់ដឹងព័ត៌មានទីតាំងនៅខេត្តសៀមរាបថាតើស្ថានភាពបែបណាបងប្អូនអាចឆែកមើលនៅតាមប្រព័ន្ធបណ្ដាញសង្គម YouTube ដូចជាសង្គម Facebook ដែលបងប្អូនស្គាល់ថាអ្នកថតនៅខេត្តសៀមរាបនឹងមានបាទមាន channel ណាខ្លះឬក៏មាន Facebook ឈ្មោះអីខ្លះណាបងប្អូនអាចឆែកមើលនៅក្នុងតាមបណ្ដាញសង្គម Facebook និង YouTube ហ្នឹងទៅហើយជាមានចេញជាហូរហែបាទនេះខ្ញុំដកស្រង់នេះរូបភាពចេញពីបណ្ដាញសង្គម Facebook ដែរត្រួសទេដើម្បីបងប្អូនយើងបានឃើញអំពីទស្សនវិជ្ជានៅខេត្តសៀមរាបបាទនៅល្ងាចថ្ងៃទី29ខែមីនាឆ្នាំ2023នេះ